ចលនាសង្គមរាស្ត្រនិយមនិងចលនាខ្មែរកុម្មុយនីសបន្ទាប់ពីបានទទួលជោគជ័យក្នុងការបោះឆ្នោតសភាឆ្នាំ1955ចលនាសង្គមរាស្ត្រនិយមត្រូវប្រឈមមុខនិងចលនាកុម្មុយនីសខ្មែរជាបឋមព្រោះបន្ទាប់ពីបរាជ័យនៃគណៈបកប្រជាជនក្នុងការបោះឆ្នោតពួកខ្មែរកុម្មុយនីសត្រូវប្រើយុទ្ធសាស្ត្របង្កើតស្នូលរបស់គេនៅគ្រប់ទីកន្លែងជាពិសេសនៅក្នុងគណៈបកប្រជាធិបតេយ្យដែលមាននិន្នាការដល់ទៅគឺនិន្នាការឆ្វេងនិយមនិន្នាការកណ្ដាលនិយមនិងស្ដាំនិយមបាទគឺគណៈបកប្រជាធិបតេយ្យដែលមាននិន្នាការដល់ទៅ3បាទនៅពេលនោះសាឡុតសដែលក្រោយមកមានឈ្មោះថាប៉ុលពតបានខិតខំតាក់ទងអ្នកដែលមាននិន្នាការឆ្វេងនិយមជាពិសេសអ្នកដែលធ្លាប់បានស្គាល់គ្នាតាំងពីនៅស្រុកបារាំងមកប៉ុន្តែបន្ទាប់ពីលោកកេងវណ្ណស័កដែលជាអគ្គលេខាធិការរងនៃគណៈបកប្រជាធិបតេយ្យបានត្រូវគេចាប់យកទៅឃុំឃាំងអ្នកប្រជាធិបតេយ្យនានាឯទៀតក៏ត្រូវទទួលការគាបសង្កត់ពីនគរបាលដោយទ្រាំតស៊ូទៅទៀតមិនបានលោកជួនមុំក៏ត្រឡប់ទៅស្រុកបារាំងវិញប៉ុន្តែសាឡុតសវិញដែលធ្វើសកម្មភាពដោយមិនចេញមុខក៏បានត្រូវរួចខ្លួននៅពេលដែលពួកកុម្មុយនីស្តខ្មែរបន្តសកម្មភាពលួចលាក់របស់គេដោយធ្វើជាគ្រូបង្រៀននិងជាអ្នកកសែតនៅទីក្រុងភ្នំពេញចលនាសង្គមរាស្ត្រនិយមក្តាប់អំណាចបានទាំងស្រុងតាំងពីជ័យជំនះរបស់ចលនាសង្គមរាស្ត្រនិយមនៅពេលបោះឆ្នោតសភាឆ្នាំ1955មករបបពហុបកក៏រលាយសាបសូន្យបាត់ទៅរបបសង្គមរាស្ត្រនិយមដឹកនាំប្រទេសតែម្នាក់ឯងនៅឆ្នាំ1956គឺនៅថ្ងៃ14មករាសម្ដេចនរោត្តមសីហនុបានធ្វើការកែតម្រង់រដ្ឋធម្មនុញ្ញឆ្នាំ1947ជាបណ្ដាបណ្ដាគឺនៅពេលនោះហើយដែលប្រទេសកុម្មុយនីសនានាបានចាប់ផ្ដើមអូសទាញប្រទេសកម្ពុជាឲ្យចូលទៅក្នុងប្លុករបស់ពួកគេនៅពាក់កណ្ដាលខែកុម្ភៈឆ្នាំ1956នោះសម្ដេចនរោត្តមសីហនុទ្រង់យាងទៅធ្វើព្រះរាជទស្សនកិច្ចនៅប្រទេសចិនប្រជាមានិតនិងនៅប្រទេសឆេកូស្លូវ៉ាគីមិត្តភាពរវាងប្រទេសចិននិងប្រទេសកម្ពុជាក៏បានត្រូវចាប់ផ្ដើមពង្រឹងតាំងពីពេលនោះមកដែរមួយខែក្រោយទស្សនកិច្ចនេះគណៈបកប្រជាជនបានសុំមកចូលរួមក្នុងចលនាសង្គមរាស្ត្រនិយមប៉ុន្តែសម្ដេចនរោត្តមសីហនុព្រះអង្គទ្រង់ពំយល់ព្រមឡើយពីព្រោះនៅពេលនោះព្រះអង្គប្រឆាំងដាច់ខាតនឹងទូនាទីរបស់គណៈបកកុម្មុយនីសនៅក្នុងប្រទេសកម្ពុជានៅឡើយព្រះអង្គនឹកស្មានថាព្រះអង្គអាចរក្សាមិត្តភាពជាមួយប្រទេសកុម្មុយនីសផង
ហើយរក្សាឯករាជ្យនិងនយោបាយអព្យាក្រឹតភាពរបស់ខ្មែរផងទោះជាយ៉ាងណាក្តីនៅក្នុងដំណាក់កាលនោះបណ្ដាប្រទេសកុម្មុយនីសបាននាំគ្នាខិតខំលើកទឹកចិត្តសម្ដេចនរោត្តមសីហនុឲ្យរក្សានយោបាយអព្យាក្រឹតភាពនោះជាបណ្ដោះអាសន្នសិនរីឯគណៈបកប្រជាជនក៏នាំគ្នាគាំទ្រនយោបាយនេះយ៉ាងសកម្មផងដែរយុទ្ធសាស្ត្រដែលខ្មែរកុម្មុយនីសនិងប្រទេសកុម្មុយនីសបានកំណត់នៅពេលនោះគឺជាបឋមធ្វើយ៉ាងណាឲ្យប្រទេសកម្ពុជាប្រកាន់នយោបាយប្រឆាំងនឹងសហរដ្ឋអាមេរិកតែប៉ុណ្ណោះជាពិសេសកុំឲ្យសហរដ្ឋអាមេរិកដាក់មូលដ្ឋានទ័ពនៅកម្ពុជាពោលគឺធ្វើយ៉ាងណាមិនឲ្យចូលទៅក្នុងបកសម្ព័ន្ធអូតាសូមបញ្ជាក់ថាមុនពេលបោះឆ្នោតសភាឆ្នាំ1955គឺនៅខែឧសភាសម្ដេចនរោត្តមសីហនុបានសុកចិត្តទទួលជំនួយពីសហរដ្ឋអាមេរិករួចទៅហើយដូចនេះប្រទេសកុម្មុយនីសគេត្រូវតែជំរុញសម្ដេចនរោត្តមសីហនុឲ្យធ្វើយ៉ាងណាដកប្រទេសកម្ពុជាឲ្យចេញផុតពីឥទ្ធិពលរបស់អាមេរិកសូមបញ្ជាក់ថាទោះបីសម្ដេចនរោត្តមសីហនុចងមិត្តភាពជាមួយប្រទេសកុម្មុយនីសក្តីក៏ព្រះអង្គប្រយុទ្ធដាច់ខាតនឹងចលនាកុម្មុយនីសខ្មែរនៅកម្ពុជាដែរព្រោះព្រះអង្គទ្រង់ឆ្វេងយល់យ៉ាងច្បាស់ថាគឺពួកនេះហើយដែលកំពុងធ្វើសកម្មភាពវិធាំងសេនាបំបត្តិទូនាទីរបស់ព្រះអង្គចេញពីឆាកនយោបាយខ្មែរចលនាកុម្មុយនីសជាចលនានៃបដិវត្តអន្តរជាតិដែលនៅពេលនោះមានឥទ្ធិពលដ៏ខ្លាំងក្លានៅវៀតណាមទោះបីពួកកុម្មុយនីសខ្មែរនៅពេលនោះហាក់បីដូចជាមិនសូវមានការយកចិត្តទុកដាក់ប៉ុន្មានពីសំណាក់អ្នកដឹកនាំប្រទេសកុម្មុយនីសនានាក្តីក៏ព្រះអង្គយល់យ៉ាងច្បាស់ថាជួនកុម្មុយនីសខ្មែរអាចនឹងដណ្ដើមយកអំណាចពីព្រះអង្គបានដែរព្រោះពួកគេចេះបំផុសបំផុលប្រជាជនយុវជននិងបញ្ញវន្តយ៉ាងប៉ិនប្រសប់ហើយបង្កើតស្នូលនយោបាយរបស់គេនៅគ្រប់ទីកន្លែងហេតុដូច្នេះហើយបានជានៅឆ្នាំ1955ដល់ឆ្នាំ1957នោះសម្ដេចនរោត្តមសីហនុធ្វើការគាបសង្កត់ទៅលើអ្នកទាំងនោះឥតត្រាប្រណីមិនតែប៉ុណ្ណោះសោតព្រះអង្គបានបំបែកបំបាក់ពួកកុម្មុយនីសខ្មែរទាំងនោះបានផងទៀតមេកុម្មុយនីសខ្លះដូចជាស៊ីវហេងជាដើមក៏បានក្បត់នឹងចលនារបស់គេហើយសុកចិត្តធ្វើជាភ្នាក់ងារសម្ងាត់របស់ព្រះអង្គថែមទៀតនៅឆ្នាំ1959នៅឆ្នាំ1954នោះស៊ីវហេងបានបំផ្លាញចលនារបស់គេចោលអស់ជិត 90% ដើម្បីចូលបម្រើសម្ដេចនរោត្តមសីហនុនៅពេលនោះខ្មែរកុម្មុយនីសជាច្រើនបានត្រូវក្រសួងសម្ងាត់របស់សម្ដេចនរោត្តមសីហនុចាប់ជាបន្តបន្ទាប់ហើយមួយចំនួនទៀតរត់រត់តាត់រតាយបែកបាក់គ្នាអស់តាមការពិតសម្ដេចនរោត្តមសីហនុមិនមែនទើបនឹងចាប់ផ្ដើមកំចាត់ពួកខ្មែរកុម្មុយនីស
នៅឆ្នាំ1956នោះទេតាំងពីពេលដែលចលនាសង្គមរាស្ត្រនិយមបានទទួលជោគជ័យលើសលប់នៅពេលបោះឆ្នោតសភាឆ្នាំ1955មកនគរបាលរបស់សម្តេចនរោត្តមសីហនុបានចាប់ផ្ដើមប្រយុទ្ធនឹងពួកនេះរួចបាត់ទៅហើយគេអាចនិយាយបានថាចាប់តាំងពីឆ្នាំ1956នោះមកចលនារបស់ខ្មែរកុម្មុយនីសនៅតាមជនបទបានស្រុតរលំសឹងតែទាំងអស់គឺនៅសល់តែអ្នកដែលពូនសំងំធ្វើសកម្មភាពនៅទីក្រុងដូចជាប៉ុលពតជាដើមតែប៉ុណ្ណោះប៉ុន្តែគឺអ្នកទាំងនោះហើយដែលក្រោយមកបានខិតខំស្ដារចលនាកុម្មុយនីសខ្មែរបានឡើងវិញការកែតម្រង់ស្ថាប័ននយោបាយតាមរយៈការប្រកាសឲ្យប្រើនីតិក្រមចុះថ្ងៃ15ធ្នូឆ្នាំ1956នៅដើមឆ្នាំ1956សម្តេចនរោត្តមសីហនុមេដឹកនាំចលនាសង្គមនិយមបានចាប់ផ្ដើមធ្វើការកែតម្រង់រដ្ឋធម្មនុញ្ញឆ្នាំ1947រដ្ឋធម្មនុញ្ញឆ្នាំ1947ជារដ្ឋធម្មនុញ្ញដែលរដ្ឋសភានិងបកនយោបាយនានាមានទូនាទីដ៏សំខាន់នៅថ្ងៃ14មករាឆ្នាំ1956នីតិក្រមចុះថ្ងៃ15ធ្នូឆ្នាំ1955បានត្រូវប្រកាសឲ្យប្រើដោយក្រមលេខ65នឺសតាមការពិតនីតិក្រមនេះមិនមែនជាវិសោធនកម្មធម្មតាទេតែគឺជារដ្ឋធម្មនុញ្ញថ្មីមួយទៀតតែម្ដងទោះបីសម្ដេចនរោត្តមសីហនុទ្រង់បានគូបញ្ជាក់ថានីតិក្រមនេះជាការបញ្ចូលមកក្នុងរដ្ឋធម្មនុញ្ញចាស់នៅរបៀបប្រជាធិបតេយ្យមួយបែបដែលប្រជាជនម្ចាស់អំណាចអាចកាន់កាប់អំណាចដោយផ្ទាល់តែម្ដងក្តីក៏មានមតិខ្លះរិះគន់ថាជារបបផ្ដាច់ការមួយដែលដឹកនាំប្រទេសដោយគណបកនយោបាយតែមួយហើយដែលផ្អែកទាំងស្រុងទៅលើមនុស្សតែម្នាក់ដែររីឯបញ្ហាដែលចោទគឺថាតើប្រជាជនកាន់អំណាចដោយផ្ទាល់របៀបណាទៅបើគ្មានគោលទ្រឹស្ដីជាមូលដ្ឋាននោះតាមគោលការណ៍ប្រជាធិបតេយ្យតាមបែបបស្ចិមប្រទេសប្រជាជនសំដែងឆន្ទៈរបស់គេតាមរយៈគណៈបកនយោបាយគឺជ្រើសរើសយកគណៈបកណាមួយដែលគេពេញចិត្តនឹងទ្រឹស្ដីទស្សនវិជ្ជាជាមូលដ្ឋាននិងកម្មវិធីនយោបាយផ្សេងផ្សេងប៉ុន្តែតាមគោលការណ៍នៃរបបសង្គមរាស្ត្រនិយមប្រជាជនចាត់អ្នកតំណាងរបស់គេតាមខេត្តនីមួយៗឲ្យមកចូលរួមប្រជុំក្នុងស្ថាប័នមួយដែលមានឈ្មោះថាសមាជជាតិយោងទៅតាមមតិខ្លះនេះគឺជាលទ្ធិប្រជាធិបតេយ្យពិតប្រាកដព្រោះតាមរយៈអ្នកតំណាងរបស់គេប្រជាជនអាចធ្វើការព្រមានរដ្ឋាភិបាលនិងមន្ត្រីរាជការដោយផ្ទាល់តែម្ដងការអនុវត្តគោលការណ៍នេះបានបង្កើតឡើងនៅវិបត្តិ
រដ្ឋាភិបាលជាច្រើនរដ្ឋាភិបាលសង្គមរាជនិយមត្រូវផ្លាស់ប្ដូរជាញឹកញាប់ជាហេតុធ្វើឲ្យកម្មវិធីនិងនយោបាយរបស់រដ្ឋាភិបាលនីមួយៗរកពេលយកទៅអនុវត្តសឹងមិនបានតែម្ដងក៏អាចថាបានប៉ុន្តែមន្ត្រីរាជការពុករលួយឬទុច្ចរិតក៏រកពេលពុករលួយធ្វើឬធ្វើបាបសង្កត់សង្កិនប្រជាជនសឹងតែមិនបានដែរព្រោះសម្ដេចនរោត្តមសីហនុដែលដឹកនាំអង្គសមាជជាទៀងទាត់មានមុខនទីជាអ្នករកយុត្តិធម៌ជូនប្រជាជនតែម្ដងនៅក្នុងរដ្ឋធម្មនុញ្ញឆ្នាំ1947មន្ត្រីរាជការមានច្បាប់និងប្រព័ន្ធច្បាប់ជាច្រើនសម្រាប់ការពារផលប្រយោជន៍របស់គេប៉ុន្តែនៅក្នុងអង្គសមាជដែលបើកអង្គប្រយោគអង្គប្រជុំយ៉ាងហោចណាស់ក៏ពីរដងដែរក្នុងមួយឆ្នាំគ្មានគោលការណ៍ច្បាប់អ្វីដែលរៀបរៀងមិនអោយដោះស្រាយបញ្ហាជាក់ស្ដែងនិងចំពោះមុខរបស់ប្រជាជនទីទោះការដោះស្រាយបញ្ហានានាច្រើនតែប៉ះពាល់ដល់ប្រយោជន៍សេដ្ឋកិច្ចគោលការណ៍ពាណិជ្ជកម្មនិងទស្សនវិជ្ជានៃមជ្ឈដ្ឋាននានាក្តីនីតិក្រមដែលប្រកាសឲ្យប្រើដោយក្រមលេខ65នសចុះថ្ងៃ14មករាឆ្នាំ1956តម្រូវឲ្យបង្កើតសភាប្រជាជនតាមខេត្តនិងសភាប្រជាជននៅក្នុងរាជធានីហើយចាត់តាំងឲ្យមានសមាជិកមួយដែលចេញសេចក្តីសម្រេចផ្សេងៗប្រជាជនត្រូវដឹងអំពីកិច្ចការរដ្ឋផ្សេងផ្សេងស្ថាប័ននេះតែងតាំងរដ្ឋមន្ត្រីនិងបោះឆ្នោតទៅលើសំណូមពរផ្សេងផ្សេងដែលត្រូវស្នើទៅរដ្ឋាភិបាលនិងទៅលើសេចក្តីសម្រេចចិត្តនានាសម្រាប់ឲ្យរដ្ឋសភាធ្វើតាមប៉ុន្តែរដ្ឋសភាអាចរៀបចំការបោះឆ្នោតប្រជាមតិស្ដីពីបញ្ហាផ្សេងផ្សេងទាក់ទងនឹងសេចក្តីសម្រេចចិត្តរបស់សមាជិកខាងផ្នែកតុលាការជាន់ខ្ពស់ច្បាប់មួយចុះថ្ងៃ15ធ្នូឆ្នាំ1955ហើយដែលប្រកាសឲ្យប្រើនៅថ្ងៃ14មករាឆ្នាំ1956បានប្រែក្លាយអត្ថបទថ្ងៃ27ធ្នូឆ្នាំ1949ឲ្យមានលំនាំដូចតទៅប្រធាននិងអនុប្រធានសាលាកាត់ក្តីពុំមែនចាំបាច់ជាចៅក្រមទេព្រោះមហាព្រះមហាក្សត្រជាអ្នកតែងតាំងប្រធាននិងអនុប្រធាននៃស្ថាប័នទាំងនោះក្នុងចំណោមសមាជ5អ្នកជាសមីជួនគណៈកម្មាធិការអង្គេតត្រូវដឹកនាំដោយអ្នកតំណាងរាស្ត្រគឺមិនមែនដោយចៅក្រមទេអត្ថបទនេះមានជាលំអិតទៀតប៉ុន្តែខ្ញុំសូមលើកឡើងតែ2-3ចំណុចប៉ុណ្ណោះទោះយ៉ាងណាក្តីគេអាចនិយាយបានថារដ្ឋធម្មនុញ្ញឆ្នាំ1956នោះរក្សារបបសភាដដែលប៉ុន្តែរបបសភានិយមតាមបែបបស្ចិមប្រទេសបានក្លាយទៅជារបបសភានិយមផ្ទាល់ពាក់កណ្ដាល
នៅក្នុងរដ្ឋធម្មនុញ្ញឆ្នាំ1947គេឃើញមានសិទ្ធធ្វើបាឋនាលិខិតសិទ្ធនេះបានត្រូវរក្សាទុកនៅក្នុងរដ្ឋធម្មនុញ្ញឆ្នាំ1956គឺត្រង់មេត្រា14សិទ្ធិរបស់ប្រជាជននៅក្នុងរដ្ឋធម្មនុញ្ញឆ្នាំ1956មានច្រើនជាងនៅក្នុងរដ្ឋធម្មនុញ្ញមុនព្រោះប្រជាជនមានសិទ្ធិដកហូតអ្នកតំណាងរបស់គេនៅរដ្ឋសភានិងនៅសភាប្រជាជនមេត្រា51និង85ប៉ុន្តែនេះមិនមែនជារឿងដែលគ្មានផលវិបាកប៉ះពាល់ដល់គោលការណ៍ធំធំនោះទេនៅពេលដែលចលនាសង្គមរាស្ត្រនិយមក្តាប់អំណាចយ៉ាងណែនហើយនៅពេលដែលចលនាកុម្មុយនីសធ្វើសកម្មភាពលួចលាក់នៅក្នុងទីក្រុងភ្នំពេញរដ្ឋាភិបាលសង្គមរាស្ត្រនិយមបានផ្លាស់ប្ដូរ4ដងនៅក្នុងឆ្នាំ1956នោះរដ្ឋាភិបាលរបស់សម្ដេចនរោត្តមសីហនុតែងតាំងនៅថ្ងៃ11មីនាត្រូវប្រគល់ទៅឲ្យលោកខឹមទិតវិញនៅថ្ងៃ3ខែមេសានៅថ្ងៃ15សីហាដល់វេនសម្ដេចនរោត្តមសីហនុម្ដងទៀតហើយនៅថ្ងៃ25តុលាលោកសានយុនបានត្រូវតែងតាំងជាប្រមុខរដ្ឋាភិបាលនៅខែតុលានោះមានព្រឹត្តិការណ៍ធំមួយប្រទេសថៃបានដាក់កងទ័ពរបស់គេជំនួសកងនគរបាលនៅព្រះវិហារនេះជារឿងមួយដ៏ចម្រូងចម្រាសនៅថ្ងៃ22វិច្ឆិកាឆ្នាំ1956ដដែលលោកជូអេនឡាយបានអញ្ជើញមកធ្វើទស្សនកិច្ចនៅកម្ពុជានៅទីក្រុងប៉ារីឯនោះវិញនៅថ្ងៃ26វិច្ឆិកាសមាគមសហភាពនិស្សិតខ្មែរអ៊ុយអឺកាបានចាប់បដិសន្ធិរីឯអ្នកដឹកនាំសំខាន់ៗមានជាអាតអ៊ីងសេរីឃីវសំផនជួនមុំបាទខ្ញុំសូមបញ្ចប់វីដេអូឃ្លីបរបស់ខ្ញុំតែប៉ុណ្ណេះសិនសូមអរគុណសូមជម្រាបលា